វីឡាតូបែបប្រណិតស្អាតដាច់គេក្នុងក្រុងសៀមរាបដែលមានច្រើនម៉ូដច្រើនជម្រើសតម្លៃចាប់ពី65,000ដុល្លារឡើងទៅអាចរំលោះជាមួយក្រុមហ៊ុនបានរយៈពេលរហូតដល់15ឆ្នាំ។ ជំរាបសួរអតិថិជនទាំងអស់គ្នាថ្ងៃនេះនាងខ្ញុំចង់ធ្វើការមកបង្ហាញពីគម្រោងផ្ទះវីឡាតូរបស់បុរីអចលនទ្រព្យស្រីអង្គរដែលយើងមានទីតាំងក្បែរនឹងរង្វង់មូលផ្ការរំដួលហើយជប់នឹងផ្លូវក្បាត់ក្រុង40ម៉ែត្រតែម្ដងហើយវីឡាតូយើងផងដែរយើងមានការ promotion គឺខុសៗគ្នាតែម្ដងអញ្ចឹងកុំឲ្យខាត់ពេលយូរនាងខ្ញុំចង់ធ្វើការមកបង្ហាញពីគម្រោងវីឡាតូ S មុនគេតែម្ដងហើយនេះគឺជាវីឡាតូ S ដែលយើងមានចម្ងាយត្រឹមតែ200ម៉ែត្រពីរង្វង់មូលផ្ការរំដួលសម្រាប់វីឡាតូ S នេះផងដែរយើងមានទំហំដីចាប់ពី10ម៉ែត្រគុណ20ម៉ែត្រសម្រាប់ផ្ទះមានអាងទឹកគឺយើងសង់ទៅលើទំហំដី15ម៉ែត្រគុណនឹង23ម៉ែត្រឡើងទៅដែលយើងមានទំហំគឺ8ម៉ែត្រគុណនឹង15ម៉ែត្រ7 6សម្រាប់ការ promotion ផងដែរគឺយើងមានការ promotion បញ្ចុះតម្លៃរហូតដល់10,000ដុល្លារលើការរំលោះរីឯការបង់ថ្លៃគឺយើងបញ្ចុះតម្លៃរហូតដល់15,000ទីតាំងមួយនេះគឺយើងមានតម្លៃចាប់ពី75,000ដុល្លារឡើងទៅឥឡូវយើងទៅមើលផ្ទះវីឡាតូ M តែម្ដងហើយនេះគឺជាវីឡាតូ M ដែលយើងសង់ទៅលើទំហំដីគឺចាប់ពី10ម៉ែត្រគុណនឹង22ម៉ែត្រឡើងទៅរីឯទំហំផ្ទះគឺ7ម៉ែត្រគុណនឹង13ម៉ែត្រយើងមានការ promotion ពិសេសបញ្ចុះតម្លៃរហូតដល់20,000ដុល្លារផងដែរឥឡូវនេះយើងទៅមើលវីឡាតូ L តែម្ដងហើយនេះគឺជាវីឡាតូ L ដែលយើងមានទីតាំងក្បែរនឹងកាហ្វេសេស្ដាដ៏ល្បីនៅខាងខេត្តសៀមរាបផ្លូវចូលគឺនៅជាប់ការិយាល័យតែម្ដងសម្រាប់វីឡាតូ L យើងផងដែរយើងសង់ទៅលើទំហំដីទទឹង12ម៉ែត្រប្រហែលទៅក្រោយ23ម៉ែត្ររីឯទំហំផ្ទះគឺទំហំ9ម៉ែត្រគុណនឹង12ម៉ែត្រដែលយើងមានការ promotion ពិសេសបញ្ចុះតម្លៃរហូតដល់10%ភ្លាមៗតែម្ដងអញ្ចឹងកុំឲ្យខាត់ពេលយូរយើងទៅមើលវីឡាតូ Queen ម្ដងហើយនេះគឺជាវីឡាតូ Queen ដែលយើងសង់ទៅលើទំហំដីធំមែនទែនគឺទំហំដីទទឹង20ម៉ែត្រជម្រៅទៅក្រោយគឺ30ម៉ែត្រមានការរៀបចំជាអាងហែលទឹកបន្ថែមដែលទំហំដីនៅខាងមុខផ្ទះយើងអាចរៀបចំជាកម្មវិធីផ្សេងៗបានយ៉ាងងាយស្រួលសម្រាប់វីឡាតូ Queen យើងផងដែរគឺយើងមានទំហំផ្ទះគឺ14ម៉ែត្រគុណនឹង17ម៉ែត្រយើងមានការ promotion ពិសេសបញ្ចុះតម្លៃរហូតដល់20,000ដុល្លារភ្លាមៗតែម្ដងឥឡូវនេះយើងទៅមើលវីឡា Gold តែម្ដងហើយនេះគឺជាវីឡា Gold ដែលយើងសង់ទៅលើទំហំដីធំមែនទែនគឺទទឹងដី15ម៉ែត្រជម្រៅទៅក្រោយគឺ40ម៉ែត្រមានការរៀបចំជាអាងហែលទឹកបន្ថែមសម្រាប់ផ្ទះនេះគឺទំហំផ្ទះគឺ10ម៉ែត្រគុណនឹង15ម៉ែត្រយើងមានការ promotion ពិសេសមែនទែនគឺបញ្ចុះតម្លៃរហូតទៅដល់10,000ដុល្លារភ្លាមៗតែម្ដងឥឡូវនេះយើងទៅមើល private villa តែម្ដងហើយនេះគឺជា private villa ដែលយើងសង់ទៅលើទំហំដីធំមែនទែនគឺទំហំដីសរុបគឺ329ម៉ែត្រការ៉េរីឯទំហំផ្ទះគឺទំហំ230ម៉ែត្រការ៉េដែលយើងមានការរៀបចំប្រណិតមែនទែនបែប modern តែម្ដងផ្ទះនឹងគឺយើងប្រើឧបករណ៍បញ្ជាដោយ tele ឬក៏ smart key ផងដែរដែលផ្ទះនេះផងដែរគឺយើងមានការ promotion ពិសេសបញ្ចុះតម្លៃ10,000ដុល្លារលើការទិញផ្ដាច់តែម្ដងសម្រាប់ពុកម៉ែបងប្អូនដែលធ្វើការចាក់អារម្មណ៍អាចអញ្ជើញមកកាន់បុរីផ្ទាល់តែម្ដងឬក៏អញ្ជើញមកមើលទីតាំងផ្ទះដោយផ្ទាល់ដែលយើងមានទីតាំងជាប់នឹងផ្លូវក្បាត់ក្រុង40ម៉ែត្រស្ថិតនៅក្នុងភូមិគោកត្នោតឃុំកណ្ដែកស្រុកប្រាសាទបាគងខេត្តសៀមរាបសម្រាប់ព័ត៌មានផ្នែកលក់គឺអាចទាក់ទងមកកាន់096 919 5ដើម077 27ការ៉េ9សូមអរគុណសូមជម្រាបលា។